Dude, dude. That's a milk, but she didn't take it.
ជំនួយមកស៊ីតាមរបស់ខ្ញុំអូនអស់ជាតាមរបស់ខ្ញុំហើយទៅឆានជំនួយពីស៊ីយ៉ាងនោះទៅពេលណាកូនកូនយ៉ាប្រែនឹងចង់បានទៅផងចឹងដែរ Con thôn thôi chẳng đi Con chung rồi
Thank you.